សុកចិត្តព្រមចាញ់មនុស្សដែលខ្លួនឯងស្រឡាញ់ ឲ្យយើងស្រឡាញ់គាត់ហើយហ្នឹង យើងត្រូវតែព្រមចាញ់គាត់។ បើយើងស្រឡាញ់គាត់អី ក៏តែចង់ឈ្នះគាត់ទៅអី ត្រូវតែព្រមឲ្យគាត់ឈ្នះទៅ មែនអត់? បល័យនេះអូនយកទុកណា។ បាទ បើចេះបល័យ4ហើយ ទៅសេបាយអូទុក សេបាយអូណា កុំចង់ឈ្នះមនុស្សដែលខ្លួនស្រឡាញ់ បាទ កុំចង់ឈ្នះគាត់អីសោះ ព្រមចាញ់គាត់រហូតទៅអូន។ បាទ ឆ្លោះបានអី ខឹងបានអី ប្តឹងបានអី លេងបានអី? បើខឹងគេ ប្រាប់ខ្លួនឯងជាមុនសិនថា ចាំបន្តិចសិន ចាំបន្តិចសិន ដល់មកសុទ្ធទេ ចាំបន្តិចសិន កុំខឹង ផុតពីហ្នឹងទៅឈប់ខឹងបាត់ហើយ ព្រោះញ៉ាំទឹកតិចចូលក្នុងពោះហើយ។ បាទ ហើយដើរចាញ់ ដើរចេញពីទីតាំងដែរខឹង។ បាទ តរកកន្លែងណាក៏បានដែរ ឲ្យស្ងាត់ឲ្យស្ងប់ ឬទៅកន្លែងសប្បាយ